ហើយទៅមកដល់ខ្ញុំប្រតិទិនទៅតាមតែពេលនេះក៏ថាក៏ថាឲ្យទៅចាប់ពីឆ្នាំ2000 មរតទី 3 ខែទី 7 ដល់ខ្ញុំថាឲ្យចាប់ទៅញ៉ាដល់ដល់ស្អែកខ្ញុំជំជឿបរិយហើយយ៉ាងណាដែរទៅថាប្រជាពលរដ្ឋជាប្រជាទៅតែបាទតែទៅមកខ្ញុំមកខ្ញុំទៅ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 ទ